ហេតុអីបានចេះពីព្រោះកន្លងមកយើងច្រើនតែមាន guideline នៅបរទេសទេហើយមូលហេតុបង្កខុសគ្នាពីស្រុកយើងព្រោះស្រុកយើងច្បាស់ហើយឥឡូវនេះគឺអត់មានលាក់បាំងទេមានរោគភាគច្រើនគឺខុសពីលោកខាងលិចបាទហើយបើយើងអនុវត្តតាម Google តាមអីទៅវាធ្វើឲ្យខុសអឺយើងដឹងហើយថាហើយដែលតាអឺជំងឺស្រុកយើងច្រើនតថ្ងៃហ្នឹងជាពិសេសទៅតាម statistic តាមទីពេទ្យក្តីថ្នាក់ជាតិក្តីយើងឃើញថាពួកជំងឺសួតហ្នឹងដើរតួសំខាន់ជាងគេបើយើងធ្វើ PPS ហើយថា point prevalence survey យើងឃើញមានជំងឺ top 5 disease ដែលមាននៅស្រុកខ្មែរយើងមិនថាតែថ្នាក់ខេត្តថ្នាក់ជាតិទេដូចនេះគឺជំងឺសួតលាកសួតនេះគឺឈរលេខទី1ដើរតាមមានជំងឺកាពះមានជំងឺត្រងដូងបេះដូងអីហ្នឹងបេះដូង infection មិនទៅមានទេហើយការប្រើប្រាស់ថ្នាំអង់ទីប៊ីតិកក៏ជំងឺសួតហ្នឹងច្រើនជាងគេដូចគ្នាអញ្ចឹងនៅនេះជាតួលេខជានៅស្រុកខ្មែរយើងតោះហើយមូលហេតុដែលចូលសម្រាប់ពេទ្យគឺជំងឺរលាកសួតហ្នឹងហើយនៅខាងសហរដ្ឋអាមេរិកគេឃើញកាលមុនវាជាមូលហេតុទី6ក្នុងការសម្លាប់ជំងឺឈរលេខទី6ក៏ប៉ុន្តែតប្ថ្ងៃនេះគឺអត់ចឹងទេនៅក្នុងអឺរ៉ុបអីហ្នឹងថាវាតម្លាក់ពីលេខ6នៅចំណុច3ដែល3ហ្នឹងក្នុងចំណោមមានគ្រោះថ្នាក់ចរាចរណ៍បេះដូងហើយជំងឺសួតនិងទឹកដងថ្លាក់ក្នុងមួយឆ្នាំនៅសហរដ្ឋអាមេរិកឃើញ5ទៅ10លានអ្នកគាត់កើតមានជំងឺជា community acquired pneumonia ហើយក្នុងនោះគឺដាក់ពេទ្យក្នុងចំណោម10លានហ្នឹងហើយក្នុងនោះ60000អ្នកស្លាប់ក្នុងទៀតប៊ីលានច្រើនក្នុងនេះហេតុអីបានស្លាប់ច្រើននៅផ្ទះវិញម្នាក់ទៀតគឺផ្ញើនៅហ្នឹងហើយក្នុងនោះគេថាគាត់បែងចែកចេញ3 setting patient គឺអត្រាមរណៈទៀតទេបើជំងឺដែលត្រូវកម្រិតមធ្យមគេងនៅ general ward អាចចន្លោះពី10ទៅ14%តែក្នុងអាយុគឺធ្ងន់ពេលខ្លះគេរកឃើញរហូតដល់70%ទៀតបើតនេះ ventilation ថែមទៀតក្នុងជំងឺលាកសួតហ្នឹងយើងក្តោបទាំងមូលហៅថា lower respiratory tract infection ក្នុងនោះមានច្រើនតទៀតមាន community acquired pneumonia មាន exacerbation COPD មាន bronchitis មាន hospital acquired pneumonia ហើយនិង ventilated associated pneumonia អញ្ចឹងនៅស្រុកយើងគឺជួបដូចនេះចិត្តទៅនៅខ្មែរវិញយើងជួបទាំងគ្រប់សន្តានហ្នឹងដោយឡែក bronchitis យើងមិនទៅឲ្យគេពេទ្យច្រើនហើយទៅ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 គេទៅផ្ទះព្យាបាលទៅផ្ទះឥឡូវយើងខ្ញុំចូលអំពី clinical case discussion លក្ខណៈជា interactive ដើម្បីរំលឹកនៅ CPD យើងអឺ patient information ហ្នឹងគឺអ្នកជំងឺហ្នឹងគឺគាត់70ឆ្នាំប្រុសហើយគាត់មក clinic ដោយថាគាត់មានបាក់ក្នុងការដកដង្ហើមហើយគាត់មានក្អកស្លេះថប់ថប់ហើយគាត់អស់កម្លាំងខ្លាំងហើយអ្វីដែលចម្លែកគាត់ថាគាត់មានអារម្មណ៍ស្រួលស្រានស្ទិញរាល់ថ្ងៃបាក់ទ្រាំមិនក្រៅខ្លាំងតែធ្វើឲ្យគាត់លងាស្រាវលាអញ្ចឹង check check complaint របស់គាត់គឺមានពិបាកដកដង្ហើមមានតាំងថប់ណែនក្នុងទ្រូងកកស្លេះហើយគាត់មានក្តៅខ្លួននៅពេលរសៀលអអស់កម្លាំងខ្លាំងនិយាយប៉ុណ្ណឹងជឿថាលោកទៅចាប់ទៅអាចគិតរឿងអីហើយបាទអញ្ចឹងអឺ current medical history គាត់គឺអឺរោគសញ្ញាហ្នឹងចាប់ដើមក្នុងខែ5 2026ថ្មីថ្មីឡើយនេះហើយ ព្យាបាលនៅ clinic ឯកជនផងអីផងកុងស៊ុលផ្លាស់ប្ដូរគ្នាអត់ធូរស្បើយទេគឺកាន់តែអឺអឺកើនឡើងរោគសញ្ញាណាហើយអញ្ចឹងហើយអឺដូរគ្រូពេទ្យទៅឡើងគាត់នៅតែអត់បានធូរស្បើយអញ្ចឹងពាក់ព័ន្ធនឹងអង្គទេសដមរបស់គាត់ medical history គឺគាត់មានតែ hypertension មួយទេហើយគាត់លេបថ្នាំប្រចាំថ្ងៃរបស់គាត់គឺ amlodipine 5មីលីក្រាមហើយវាស់ឈាមគាត់ឃើញថា control បានល្អគឺជា control blood pressure គាត់ជាអ្នកជក់បារី20កញ្ចប់ឆ្នាំគាត់ជក់ច្រើនដែរហើយគាត់មានទឹកនោមផ្អែមអត់មានជំងឺរ៉ាំរ៉ៃទៅលើដរងនោមឬក៏លបែងអីពីមុនមកទេការពិនិត្យជំងឺទៅយើងឃើញ blood pressure គាត់ control បានល្អទេពូលអីក៏ល្អតាមទៅទៀតយ៉ាងឡើងតិចកម្ដៅឡើងតិចតែគឺគាត់មានសឿងស្រាញហើយពាក់ព័ន្ធទៅនឹងប្រព័ន្ធដកដង្ហើមសួតយើងឃើញមាន crackle នៅសួតទាំងសងខាងចេះតែនៅខាងក្រោមហើយអត់មានការត្រាក់សាច់ដុំដកដង្ហើមទេsaturation គាត់អត់មានអុកស៊ីសែនគឺ95%អញ្ចឹងគាត់ទាំងពេលធ្វើការងារតិចគាត់រៀងធ្លាក់ចុះតិចគឺបានន័យថា dyspnea on exertion ណានៅពេលធ្វើ effort ទៅគាត់ធ្វើមានហត់ធ្លាក់ចុះ AA គាត់21ក្នុងមួយនាទីហើយក៏អត់មាន hemoptysis អីទេហើយអាប្រេផ្សេងទៀតគឺបណ្ឌិតទៅល្អធម្មតាចឹងសំណួរអឺលោកសញ្ញាបានបង្ហាញជូនអស់តើយើងគិតថារោគវិនិច្ឆ័យគាត់ជាស្អីគេក្នុងចំណោម5ហ្នឹងចឹងអឺលក្ខណៈចាក់ដៃក្នុងយើងការអនុវត្តគឺជា hospital practice យើងត្រូវតែធ្វើចឹងមកនេះដើម្បីជៀសវាងព្រោះយើងធ្វើពេលខ្លះគេចែកម៉ោងនេះអញ្ចឹងយើងត្រូវតែទៅពេលនៅក្នុង evolution ក្នុង dossier ត្រូវតែធ្វើជា hypothèse diagnostic hypothesis ដើម្បីយើងតបមកយើង eliminate មួយមួយមួយក្នុងនេះតើជា COPD exacerbation អត់តើគាត់អាចជា pulmonary tuberculosis ទេតើគាត់អាចជា community acquired pneumonia អត់តើគាត់អាចជា interstitial lung disease ទេតើគាត់អាចជា pneumocystis carinii pneumonia ចឹងទាំងអស់អាចទាំងអស់ព្រោះរោគសញ្ញាមិញគឺថាចិត្តទៅគឺទីវគីឡូគឺសមជាងគេមិញណាចឹងអឺនៅចំពោះមុខមិញចឹងអឺក្នុងមិញគឺមានដែរប៉ុន្តែឥឡូវអឺទម្លាក់ទៅអឺទោះថាបើឃើញចឹងហើយទាំង3ទាំង4មិញតើយើងសុំអីគេកុំឲ្យថាយើងទៅលេងដូចនៅសិង្ហបុរីក្តីថៃក្តីទៅដល់ដាក់មកតួខ្លួនបណ្ដោយណាគេព្រោះហ្នឹងគឺជា business គេធ្វើមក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 គេទៅអាហ្នឹងគេបានលុយយើងអ្នកអស់លុយហើយតាមពិតលោកវិឆ័យត្រូវស្នើសុំបន្តិចវិញអឺត្រូវ blood test blood test ព្រោះដោយសារមានពាក់ព័ន្ធ infection អញ្ចឹង biomarker ដាច់ខាតត្រូវតែសុំហើយជាពិសេសគឺ CBC complete blood count ហើយនិង CRP អឺឆេករ៉េអឺត្រូវធ្វើឲ្យខាត់ព្រោះគាត់មានបញ្ហានៅក្នុងសួតត្រូវតែធ្វើ scan ក្នុងករណីដែលឆេករ៉េអត់បានផលយើងអាចនឹង scan តែបើអានេះបានហើយយើងមិនបាច់ធ្វើអីតទៀតទេយើងអនុវត្តតាមក្រមសីលធម៌មិញ do not harm អឺ blood culture អឺពួក infection ត្រូវតែធ្វើអញ្ចឹងអានេះបើមែនតើយើងត្រូវតែធ្វើជា routine ហ្មងឲ្យតែមានសញ្ញានៃ infection ត្រូវតែសុំ blood culture ពី blood culture ត្រូវការពេលវេលាយ៉ាងហើយ3ថ្ងៃយ៉ាងតិច72ម៉ោងបានយើងដឹងលទ្ធផលអញ្ចឹងបើយើងគ្រាន់ធ្វើលទ្ធផលក៏ក៏បានដែរហើយការធ្វើ blood culture ត្រូវតែធ្វើមុន antibiotic therapy start អឺ sputum culture ឬក៏ sputum examination អាហ្នឹងចាំបាច់ដែរពីព្រោះថាគាត់មានបញ្ហានៅនឹងសួតព្រោះយើងអាចធ្វើ diagnostic etiologic របស់វាក៏អាចធ្វើ eliminate diagnosis ដែរអឺឥឡូវថតទួតថតទួតយើងឃើញឃើញជាថតទួតអឺ micro អឺ reticulo nodulaire ណានេះគឺ nodulaire ទាំងអស់ទាំងសងខាងហើយមានជាអានេះវាអឺអឺតំដងទៅរកខ្ជិបឃើញទាញយឺឡើងឡើងទៅលើហើយថតនេះល្អគឺបាន penetration គឺ position បានល្អទាំងអស់ដោយថាវាញែកអត់ទៅដាច់ទេវាមានតែសងខាងអញ្ចឹងទៅធ្វើកាន់ងារមួយទៀតដោយថាវាអត់ច្បាស់លាស់លក្ខណៈជា pneumopathie interstitielle interstitial pneumopathie អញ្ចឹងដល់ពេលថត scan នេះយើងឃើញមែនអានេះទុកយូរតិចទៀតនឹងក្លាយទៅជាអឺគេ ground glass ទៅគេហៅ opacité en verre dépoli ចឹងគឺថតថតថ្ងៃទី6អត់ច្បាស់ខ្ញុំឲ្យ scan មួយទៀតដើម្បីឲ្យច្បាស់លាស់អញ្ចឹងវានៅតែតតែជាតែនៅក្នុងនេះសំខាន់គេគាត់ថាគាត់ចាស់70ឆ្នាំយើងខ្លាចដែរឃើញមាន élargissement médiastinal លោកមានពាក់ព័ន្ធអីមួយគាត់ថតមកគឺអត់អីទេឃើញមានតែបញ្ហាសួតទេអឺតតែទេបើខ្ញុំចង់បង្ហាញអំពីអឺអឺ Fernet 5 cm យើងឃើញអញ្ចឹងគ្រប់តាមស្រាប់សាល់យើងឃើញទាំងសាច់ស្តានេះហើយមកពិធីជាមួយនឹងអឺកាំងអឺជាមួយនឹងអឺអឺមិញប៉ារ៉ាស៊ីមទ័រអានេះគឺអឺពេលនេះចាក់មួយចាក់ឆ្នាំអត់ចាក់ឆ្នាំយើងឃើញថាអឺអត់ឃើញមានដុំនៅកន្លែងណាមួយច្បាស់លាស់ឲ្យឃើញទេគឺមានបញ្ហាទៅប្រង់ស៊ីមមួយទេប៉ុន្តែយើងឃើញមាន adenopathy តិចតួចមិញនេះអញ្ចឹងអឺមូលហេតុដែលចុះឡើងនេះគឺអឺយើងសុំមកនេះលទ្ធផលបានមកគឺយើងឃើញអឺ complete blood count ដំបូង normal ទេអឺអត់មានឡើងទេហើយ hemoglobin normal normal ទាំងអស់ណាអ្វីដែលឃើញមានមិនទៅធម្មតាគឺយើងឃើញដូចទុំតែទឹកបែគាត់មានអីដែរល្អទាំងអស់ហើយយើងឃើញគាត់មានអឺក្នុងនេះគឺភាគច្រើនគឺ normal ទាំងអស់ណាហើយអញ្ចឹងខ្ញុំធ្វើការវាចម្លើយមួយដើម្បីដឹង score ឬ gravity ពីព្រោះតើនៅក្នុងការអនុវត្តជាក់ស្ដែងបើតើយើងអនុវត្តបាននៅ score gravity នឹងបានក្នុងពេទ្យក៏ដោយយើងអាចកាត់បន្ថយនៅហានិភ័យក្នុងការប្តឹងផ្ដោគ្នាព្រោះក្នុងនេះនៅក្នុងសួតគឺយើងយក COB 65 score ឬក៏ CUOB 65 score នោះគឺជាអឺ tool មួយសម្រាប់ធ្វើ evaluation ជំងឺធ្ងន់ធ្ងរឃើញបន្ទុកប្រមាណសម្រាប់អាចឲ្យគាត់គេងបាននៅផ្ទះជាបាលឬឃើញបណ្ណាឲ្យគាត់គេងនៅផ្នែក general medicine ឬពេលណាទៅឲ្យ ICU ហើយបើតើគាត់មានថ្លាប់ក្នុងប្រការណាមួយគឺការដែលយើងបែងចែកក្នុង severity គឺយើងអត់ខុសទៅនឹងច្បាប់មុខងារវិទ្យាជីវវិទ្យាសាស្ត្រទេឧទាហរណ៍ថាបើសិនយើងបោទៅឃើញមាន4បន្ទុកតែយើងទៅអត់អីទេឲ្យទៅគេផ្ទះបើគេធ្លាក់ផ្ទះយើងប្រឈមមុខនឹងផ្លូវច្បាប់ដែរអញ្ចឹងការវិនិច្ឆ័យនេះគឺថាស្រួលសាមញ្ញហើយមិនត្រូវការមើលអីធំដុំទេយើងអាចវាចម្លែងនៅភូមិតកាត់អីក៏បានអញ្ចឹងក្នុងនោះយើង C គឺតំណាងដោយខាន់ស៊ូសិតគឺអ្នកជំងឺគាត់អត់អីទេមិនឃើញកងសង alert អីធម្មតាហើយអញ្ចឹងឲ្យបន្ទុក0 respiratory rate ធម្មតានៅក្នុង COB score អឺលើសពី30ទៅគេឲ្យបន្ទុក1ក្នុងនេះគឺគាត់មិញ21ទេអញ្ចឹងយើងឲ្យបន្ទុក0ហើយ blood pressure កាលណា systolic blood pressure តូចជាង9ចាប់ពី9ចុះក្រោមគឺគេឲ្យ1តែគាត់មិញគឺ129អញ្ចឹងយើងឲ្យ0អឺ65គាត់មានអាយុ70អញ្ចឹងគាត់មានបន្ទុក1អញ្ចឹងយើងបូកទៅ COB 65 score គាត់មានបន្ទុកតែមួយទេអញ្ចឹងសម្រាប់ចិត្តថាមិនបាច់ទៅគេងពេទ្យទេគាត់ទាទៅគេងពេទ្យក៏មិនបាច់ឲ្យទៅគឺថាបន្ទុកនោះត្រូវការទៅគេងគេបានទៅផ្ទះបានហើយហើយបើតើគាត់មានអីនៅផ្ទះយើងក៏អត់ខុសដែរឲ្យតែវាយតម្លៃទឹកនេះហើយជាលទ្ធផលបានមកយើងឃើញអឺអឺ Zen Nelson អឺនេះគឺ Zen Nelson អិចម៉ាំង direct ទាំង GeneXpert នេះថា negative អត់មានល្បែងអញ្ចឹងយើងអ្វី diagnosis ដែលយើងគិតមិញគឺយើងអាច eliminate មួយចោលបានពីព្រោះយើងធ្វើទាំងគ្រប់ហើយដោយសារយើងសង្ស័យអញ្ចឹង AFB នេះគឺ negative ហើយដោយឡែកយើងធ្វើទៅ culture បាក់តេរីផ្សេងទៀតព្រោះក្នុងនោះយើងសុំយើងកុំឲ្យខាតយើងសុំទាំងល្បែងទាំង genetic ទាំង direct smear ទាំងធ្វើបាក់តេរី culture ផងទៅដល់ដល់ទៅចុងក្រោយ3ថ្ងៃក្រោយ72ម៉ោងក្រោយមកយើងឃើញមានដោះជា gram negative bacillus ដែលជាមេរោគគឺ Klebsiella pneumonia ហើយលទ្ធផលនេះយើងទទួលយកបានដោយសារយើងឃើញហើយក៏អឺ colony របស់វានេះយើងឃើញ10ហើយគុណ7យើងត្រូវការតែ10ហើយគុណ5ទេគាត់ឡើង10ហើយគុណ7គឺមិនមានការឆ្លងតាមរយៈប៉ះពាល់អីណានេះគឺជាលទ្ធផលដែលល្អដុះដោយតាមមេរោគវានៅក្នុងសួតនឹងតែម្ដងខាងនេះគឺអច្ចមាំងអឺនេះ Zilnesen ហើយនឹង GeneXpert នេះតិចអឺតាមធម្មតាអឺ Klebsiella pneumonia ជាមេរោគមួយដែលវាកាចតំណាយវាកាចវាជាបាក់ទី gram negative ហើយភាគច្រើនតែយើងដឹងហើយ gram negative ភាគច្រើននៅតែវត្ត disease ទេប៉ុន្តែវាទៅទៅសួតហើយអឺច្រើនតែ antibiotic resistant ភាគច្រើនតែក្នុងនេះវាវារៀងទៅកាចដែរយើងឃើញថាសំទៀតច្រើនប៉ុន្តែឡែកក្នុងនេះគឺពួក aminopenicillin ជាមួយ Klebsiella គឺ resistant ហើយ resistant naturel យើងមិនបាច់ប្រើទេបើតែយើងអឺសង្ស័យ Klebsiella យើងគួរតែជិះកុំប្រើអីព្រោះអឺអាចអ្នកជំងឺអាចស្លាប់ហើយអឺពួកអឺសំបីតែនេះសំពីពីរ៉ាសេលីនក៏ resistant ហ្នឹងអឺប៉ុន្តែផ្សេងទៀតដូចជាពួក quinolone quinolone ពួក meropenem ពួកអីហ្នឹងអឺ amoxicillin aceclamic ហ្នឹងបើសិនជាយើងដក clavulanic acid ចេញនៅតែ amoxicillin គឺ resistant តែនេះដោយសារមាន beta lactamase inhibitor ជាមួយឃើញវាតង់ស៊ីតអញ្ចឹងក្នុងនេះតង់ទេចឹងជាលទ្ធផលចុងក្រោយគឺជា interstitial pneumonia ដែលជាករណីមួយកម្រដែរករណីកម្រភាគច្រើនគឺច្រើនតែ alveolar pneumonia ក្នុងនេះគឺជា pneumonia interstitial វិញអឺមូលហេតុមកករោគគឺ Klebsiella pneumonia ចឹងការព្យាបាលដោយថា Klebsiella ជា resistant naturel ជាមួយនឹង beta lactam ជាពិសេសពួក aminopenicillin ហ្នឹងណាចឹងកុំឲ្យមានបញ្ហាញញ៉ៃច្រើនគឺយើងយក monotherapy ជាមួយនឹង meropenem តែម្ដងពីព្រោះការធ្វើបើតាន់ជាគាត់ធ្ងន់ណាឬបើគាត់ធ្ងន់យើងធ្វើ antibiotic therapy ធ្វើជា broad spectrum អាច2 3បុកយកគ្នាហើយបន្ទាប់មកបានលទ្ធផល culture ចេញមកបានយើងធ្វើ de-escalation តែនោះនេះដោយសារគាត់មិនទៅធ្ងន់យើងផ្អាកមកប្រើ antibiotic ទៅយើងរងចាំលទ្ធផលដុសហើយយើងប្រើយកតែម្ដងលក្ខណៈជា focus ទៅលើមេរោគដុសហ្នឹងវាកាត់ជាផ្អាកយកតែម្ដងអញ្ចឹងយើងឲ្យមេរោគវៀតណាមអឺជាបានប៉ុន្តែអាចារ្យមិនតែគាត់នៅឲ្យគាត់ទៅផ្ទះបានធម្មតាដែលតាគាត់នៅក្នុងអឺ COB score តែមួយបន្ទុកទេតែគាត់គាត់មានពេទ្យគាត់ចាក់នៅនឹងទៅហើយមានការព្យាបាលរួមផ្សំមួយចំនួនទៀតដោយគាត់គាត់ហត់គាត់មានជាអឺអឺ dysfonction thoracic គាត់មានជក់បដីអញ្ចឹងគាត់មាន COPD អញ្ចឹងយើងឲ្យពួកអឺ proxiome គឺជាពួកដែលអឺ bronchodilator ដែលមាន action យឺតយើងប្រើតែម្ដងក្នុងមួយថ្ងៃគាត់អាចគ្រាន់តែបានហើយអត់មាន complication អីខ្លាំងទៅលើអឺកើទៅលើអីរបស់គាត់ទេចឹងលទ្ធផលក្រោយចាក់ថ្នាំចប់ទៅយើង control ឡើងវិញឃើញថាសួតស្អាតល្អជាចឹងគាត់ជា interstitial pneumonia used by Klebsiella pneumonia ដែលនៅលើទ្រឹស្ដីរបស់យើងថ្ងៃឡើងអន្តរជាតិគេអត់គិតហ្នឹងឯងគឺគិតទៅលើកុកធីក្រាមប៉ូស៊ីទីគឺជាពិសេសហ្នឹងគឺអឺ Streptococcus pneumonia ច្រើន ចឹងការព្យាបាលឃើញគាត់ស្អាតបានបន្តទៅតបែប COPD របស់គាត់ដើម្បីកុំឲ្យគាត់ហត់ពេកហើយថ្នាំព្យាបាលលើសឈាមយើងអត់មានថែមអីទេដោយសារគាត់ control ប៉ុណ្ណឹងបានឲ្យគាត់បន្តប៉ុណ្ណឹងតទៅទៀតទៅតែយើងត្រូវឲ្យគាត់ follow up នៅ4អាទិត្យក្រោយដើម្បីមើលអញ្ចឹងយើងងាកមកទ្រឹស្ដីរបស់យើងនៅស្រុកខ្មែរយើងជួបអីខ្លះជាការសិក្សាអញ្ចឹងអឺអឺហើយអឺ community acquired pneumonia ជាជំងឺប្រភេទណាដែលកន្លងមកយើងច្រើនតែមិនថាតាមខេត្តក្នុងពេទ្យថ្នាក់ជាតិដែរច្រើនតែធ្វើរោគវិនិច្ឆ័យអឺមានការឆក់ល្វែងច្រើនអ្នកពេលខ្លះទៅជំងឺមកមិនមែនជា pneumonia ទេពេលជា complication ពីជំងឺផ្សេងៗទៅហើយយើងច្រើនតែដាក់ថា pneumonia ស្លាប់ដោយសារ pneumonia ដែលតំអានទៅលើ ARDS អីជាដើមហ្នឹងហើយជួនកាលគាត់តំអានទៅលើស្លាប់ឬ crépitant ដូចមិញចឹងតាមពិតមែនតើ crépitant មិនមែនស្មើនៅ pneumonia ទេតែយើងរៀនថា pneumonia ទាល់តែមានស្ដាប់ទៅលើ crépitant ប៉ុន្តែមាន râle crépitant មិនស្មើនឹង pneumonia ទេមានតែការថតទួតទេដែលអាចបញ្ជាក់បានថា pneumonia ឬក៏អត់អញ្ចឹងក្នុងនេះ CAP គឺជាអ្នកជំងឺតម្លៃដែរដែលគាត់មិនទាន់ចូលពេទ្យទេក្នុងរង្វង់10ថ្ងៃដែលមិនទាន់ចូលដេកពេទ្យអីហ្នឹងគឺថាគាត់កើតមានរោគសញ្ញាលាកសួតអីបានន័យថាគឺជាជំងឺលាកសួតដែលកើតនៅក្នុងសហគមន៍ឬគាត់ចូលដេកពេទ្យហើយក៏ដោយនៅក្នុងរង្វង់24ម៉ោងឬ24ម៉ោងនៃការចម្លាក់ពេទ្យទៅគឺយើងនៅតែគិតចាត់ទុកថាគាត់ជា CAP ទៅតែការធ្វើរោគវិនិច្ឆ័យគឺអឺយើងយើងអាចគិតទៅថាគាត់មាន pneumonia បានដោយគាត់មានរោគសញ្ញានេះអឺ clinical triad នេះគឺគាត់មានគាត់មានរោគសញ្ញាអស់ហ្នឹង3ហ្នឹងគឺថា probability យើងគិតថារោគសញ្ញាទៅជាលាកសួតហ្នឹងភាគច្រើនបំផុតហ្មងគឺមានក្តៅខ្លួនភ្លាមភ្លាមអាចលើសទីតាម8ឡើងទៅឬក៏គាត់មានប្រវត្តិនៃញ័រញាក់លាញាក់ហ្នឹងគាត់មានក្អកជាអាចជាក្អកស្ងួតក្អកស្លេះតែភាគច្រើនក្អកស្លេះហើយហើយមាន tachypnea ហើយបើយើងមាន film ថតមកស្រាប់ឃើញមាន localized អឺ chest ដែលស្ដាប់សួតឬ crackle ឬក៏ឃើញថតសួតមានការញូដែល infiltrate នៅលើ chest X-ray ហ្នឹងគឺជា pneumonia ឯងមួយទៀតអាចវិធីមួយទៀតដែរគាត់មកក្តៅខ្លួនក្តៅខ្លួនលើសពី4ថ្ងៃគាត់មានហត់គាត់មានដង្ហើមញាប់ហើយតែថតទួតឃើញមាន infiltrate ហ្នឹងគឺជា pneumonia ចឹងការថតទួតគឺជាអឺអឺ paraclinic clay គឺជាការ paraclinic clay កលឹះក្នុងការទៅកំណត់ថាដើមនេះឬក៏អត់អញ្ចឹងក្នុងនោះថាខ្ញុំក៏រំលឹកតិចទៅលើ anatomy នៃសួតអឺវាមានសួតខាងលើកដាលនិងខាងក្រោមផ្លែតហ្នឹងដោយឡែកនៅខាងឆ្វេងគឺមានតែពីរទេអញ្ចឹងពេលខ្លះខ្ញុំឃើញអឺពិសេបកប្រែអញ្ចឹងតាំងថតទៅគឺមានបញ្ហា atelectasis នៅអឺសួតអឺ middle lobe right middle lobe គឺអា middle lobe នេះគឺអត់មានលេសទេគឺមានតែ right ទេយើងមិនបាច់ដាក់ right ក៏បានតែ middle lobe គឺដឹងតែខាងស្ដាំហ្នឹងអឺនេះគឺជាអឺតម្រង form នៃ pneumonia យើងឃើញចេះទៅគឺជា pneumonia ដែលយើងរៀនពីមុនមកហៅថា pneumonia franc-lobaire ណាគឺជា opacity នៅនៅ lobe superior ហើយនេះគឺជា franc-lobaire ដែរប៉ុន្តែវានៅ lobe ខាងខាងក្រោមគឺ lobe lobar lobar នេះគឺចង់និយាយថាវាទៅអត់តាំងតែ lobe ណាមួយជាកំហិតមានកែមមានដែល limit វាច្បាស់លាស់បាទអានេះដូចគ្នាដែរណានេះគឺជា pneumonia នៅ lobe ខាងស្ដាំដូចគ្នា ហើយយើងឃើញច្បាស់អានេះឃើញណា bronchogram អេរិកឃើញច្បាស់ហ្មងអញ្ចឹងគឺមិនមែនជា tumor យើងអាចទាត់ចោលភ្លាមភ្លាមអត់អត់ទៅបាទបាទអានេះវាយើងឃើញមាន pleurisy បន្ថែមទៀតគឺជា pleurisy parapneumonic បានតែមាន pneumonic ហើយវា replicate ទៅជា pleurisy ហើយពួកនេះយើងត្រូវតែធ្វើបូមដើម្បីភាគច្រើនគឺខ្ទស់ហើយទៅមុខទៀតចុចវិញទៅបាទអានេះយើងឃើញមានតំដងទៅជា atelectasis ដែរនេះទាញតែពិតទៅវាជានៅផ្នែកលើជា lobar នៅកនេះនៅខាងឆ្វេងលោកអង្គក្រតទៅហើយបាទទៅទៀតបាទនេះគឺយើងឃើញហើយជា bronchogram នេះបើយើង scan យើងឃើញច្បាស់មែនតើហ្មងគឺគឺអត់អត់អត់យើងអាចវិនិច្ឆ័យថាជា pneumonia ហើយអត់មានអីទេអឺនេះលក្ខណៈជា iatrogenic opacity ហ្នឹងជា iatrogenic អញ្ចឹងយើងអឺឬយើងយើងថាជា pneumonia ដែរប៉ុន្តែយើងត្រូវគិតដែរវាអាចដែរជួនកាលអាចជា tumor អីក្នុងដែរទៀតអញ្ចឹងក្នុងករណីនេះយើងអាចទាមទារទៅធ្វើ scan បន្ថែមបាទនេះគឺជំងឺអានេះធ្ងន់មែនតើណាគឺចូលទៅក្នុង acute respiratory distress អញ្ចឹងអ្នកជំងឺទៅ ICU យើងឃើញតែខ្សែចាប់អីញញ៉ៃគឺទៅការត្រៀមដាក់ ventilation តទៅមុខទៀតបាទនេះគឺជា pneumonia ដែរជា pneumonia ដែលយើងគិតថាបាក់តេរីធម្មតាតែពិតទៅយកឃើញគឺជា zona virus zona គឺផ្លេចចំពី varicella ទៅរហូតទៅ pneumonia ហើយពួកហ្នឹងឯងជាទៅវិញនៅតនៅ séquelle ច្រើនគឺជា séquelle វាធំជាងគេគឺ bronchiectasis ដែលធ្វើឲ្យអ្នកជំងឺហ្នឹងក្អកស្លេះជាប់រហូតនេះគឺជា pneumonia ដែលបណ្ដាលមកពី gram បាក់តេរីគឺជា nosocomial infection អឺដោយពួក Actinobacteria តបថ្ងៃឃើញច្រើនមែនទែនពួកមេរោគហ្នឹងច្រើននៅថ្នាក់ជាតិពេទ្យធំធំគឺមានមានមានតឹងគ្រប់ពេទ្យប៉ុន្តែនៅសកលលោកក៏មានដែរពួកហ្នឹងក៏ជាពិសេសនៅក្នុង ICU កាលណាមាន ventilation អីណាពួកហ្នឹងឯងគឺទៅលេចមុខទៅមុខអឺបាទនេះគឺជាlobar pneumonia ហ្នឹងកាលណា lobar pneumonia អញ្ចឹងបើបើទៅតាមតាឡាបារាំង École française ហ្នឹងគឺគាត់ឲ្យគិតទៅ pneumocoque តែស្រុកយើងនៅតែអត់ឃើញដដែល pneumocoque ហ្នឹងអឺនេះនៅខាងលើដូចនេះតែយើងអត់ឃើញជាបេកាអឺឃើញអានេះឃើញឃើញជា opacité linéaire ញញ៉ៃទាញមាន distorsion មានអីច្រើនអឺអានេះយើងគិតថាប្រហែលជា bronchiectasis ហើយតែអញ្ចឹងអស់ចិត្តគេនេះយើងឃើញថាវាអញ្ចឹងដែរយើងឃើញពូម៉ងសួរខាងឆ្វេងមកជាងថាវាខ្ពិតចូលគ្នាតែក្នុងទាញចិត្តនេះបើអត់ព្យាបាលតិចទៀតទាញចិត្តទៅចិត្តទៅឡើងកោងខ្លួនណាអឺមូលហេតុបង្ករោគចំពោះ pneumonia communautaire ឬក៏អេខ្វាយអេខ្វាយអឺ community acquired pneumonia នេះគឺនៅស្រុកគេគេរកឃើញអឺ pneumocoque ដើរតួសំខាន់ជាងគេមេរោគហើយបន្ទាប់មកដើរតាមដោយពួកដែលបាក់ទី gram negative មាន Haemophilus ពួក Moraxella catarrhalis ជាដើមហ្នឹងហើយបាន atypical bacteria មានពួក Mycoplasma Chlamydia Legionella ដោយឡែកនៅស្រុកយើងអត់ដែលឃើញទេអត់ដែលឃើញមិនប្រកាសថាអត់មានដោយសារយើងគ្មានតេស្តក្នុងវាប៉ុន្តែ pneumocoque អីនោះថាខ្សត់មែនតើតិចហើយផ្សេងទៀតគឺតិចតួចអានេះស្រុកគេគឺយើងឃើញ pneumocoque ច្រើនទាំង3 sector នៅស្រុកគេទាំងនៅព្យាបាលនៅផ្ទះទាំងនៅ general ward ទាំងនៅ ICU គឺ pneumocoque ដើរតួច្រើននៅជាមេរោគបង្កហេតុក្នុងការធ្វើឲ្យមានជា community acquired pneumonia នេះការសិក្សានៅក្នុងស្រុកគេដែរក៏ប៉ុន្តែនៅ Western country ឬអាចមាននៅអឺដូចជា បាទនេះថ្មីថ្មីដែរក្នុងឆ្នាំវៀតណាម2000បាទ26បាទនៅឆ្នាំហ្នឹងទេទៅ public ចេញគេឲ្យឃើញនៅតែភ្នំមកោកដើរច្រើនប៉ុន្តែគេក៏ឃើញផងដែរមានពួកបាក់ស៊ីក្រានទេសឡើងទៅទៅទៅជាតិជាតិដូចយើងដែរយើងថ្ងៃគឺទៅទៅលើដាច់ហើយខ្ញុំបានធ្វើធ្វើទស្សនកិច្ចនៅអឺស្រីលង្កានៅខាងអឺនៅខាងស្រីលង្កាខាងនេះគឺគេឃើញទៅទៀនយើងយ៉ាងដែរគឺភ្នំមកោគេនៅមានក៏ប៉ុន្តែឃើញបាក់ទីក្រាននេះគឺឡើងទៅទៅជួរលើនឹងច្រើនមែនតើដែលខុសពីអឺរ៉ុបគឺគេអត់ដែលឃើញទេឥឡូវយើងមើលអំពីតន្ន័យតបយើងតាមមេរោគអីដែលអាចបង្កមូលហេតុច្រើនជាងគេក្នុងការក្នុងជំងឺ community acquired pneumonia ណាអញ្ចឹងក្នុងនេះយើងឃើញថា gram negative bacteria នេះគឺដើរតួទី1ក្នុងការធ្វើឲ្យមាន pneumonia កុំរត់ទៀតហ្នឹងគឺយើងឃើញទៅរណាស់ Aeruginosa Klebsiella E. coli 3ហ្នឹងគឺចូលលេខលេខ1ព្រោះភស្តុតាងចាក់ដែងយើងបានធ្វើការសិក្សារយៈពេលអឺជិត20ឆ្នាំហើយមិនលេងទេជិត20ឆ្នាំហើយធ្វើការសិក្សាទូទាំងប្រទេសតាមរយៈសារីអញ្ចឹងយកឃើញអឺ gram negative bacteria ហើយ3ហ្នឹងគឺចូលលេខទី1ហើយឥឡូវយើងឃើញអឺបុគ្គលដែលរៀន pseudomonas ហ្នឹងមកដែរមកទៅតាមប្រជែងជាមួយនឹង pseudomonas នេះថ្ងៃហ្នឹងគឺព្រួយបារម្ភពួកនេះហើយចំណែកឯពួកនៅ Western វិញគឺគេខុសពីយើងគេឲ្យឃើញគឺភ្លើងមកកោវាខុសនេះចឹងហើយបើយើងយកការព្យាបាល guideline របស់អឺរ៉ុបមកព្យាបាលគឺវាខុសខុសស្រឡះពីព្រោះមេរោគនេះគឺជាមេរោគដែលស៊ាំនឹងអង់ទីបាយ៉ូទិកបើយើងយកអង់ទីតិចមកមកទៅព្យាបាលគឺអត់ចូលលេអ្នកជំងឺនឹងស្លាប់នេះគឺជាការសិក្សារបស់ meta analysis កាលីបានកាលីបានគឺបានផ្សាយនៅឆ្នាំ2012ដែលគាត់បានធ្វើ analysis ខ្ញុំបានចូលរួមជាមួយដែរគឺ NAMRU 2 NAMRU 2នោះគឺការសិក្សា5ខេត្ត5ខេត្តជាមួយនេះគឺមានខេត្តកណ្ដាលកំពង់ស្ពឺក្រចេះស្ទឹងត្រែងរតនគិរីនិងស្វាយរៀងអញ្ចឹងគាត់អត់ឃើញមេរោគនោះគឺការសិក្សាគាត់សិក្សាទៅលើអាយុកាទាំងអស់ទាំងក្មេងទាំងចាស់ក្មេងចាស់តាំងពីកើតរហូតដល់ចាស់ហ្នឹងឲ្យតែឲ្យមានរោគសញ្ញាឆ្លើយតបហ្នឹងគឺគាត់យកបន្លែម៉ង់ទៅពិនិត្យទាំងអស់ហើយគាត់រកមេរោគឃើញឃើញភ្លើងមកកោកដូចនៅលោកខាងលិចដែរមាន Haemophilus មាន Pseudomonas មាន Klebsiella មាន E. coli តែអ្វីដែលគាត់រកឃើញលេខទី1គឺភ្លើងមកកោកចំណែក Institut Pasteur គាត់សិក្សាគឺយកចាប់ពីអាយុ5ឆ្នាំឡើងទៅ5ឆ្នាំឡើងមេរោគដែលគាត់រកឃើញអឺគាត់អត់បានពិនិត្យទេគាត់ធ្វើជាអឺអឺតាមប្រព័ន្ធកុំព្យូទ័រត្រង់យកចេញមកហើយគាត់យកទៅបដិតែម្ដងអញ្ចឹងគាត់មេរោគគាត់រកឃើញណាគាត់តឡើងអាយុបន្តិចណានៅមកគប់ធ្លាក់ចុះនៅក្រោមភ្លាមធ្លាក់ចុះអញ្ចឹងក្នុងនោះគឺឃើញមាន gram negative គឺមាន Haemophilus Klebsiella Burkholderia pseudomallei មេយ៉ូដូនោះឡើងទៅលើដុកដុកនឹងប្រកបចុះមកក្រោមហើយនៅក្នុង Center Hope សេនុ Hospital Center Hope ដែលតថ្ងៃមកជាមន្ទីរពេទ្យអឺរបស់ក្រសួងយើងវិញកាលមុនពេទ្យអញក្តីសង្ឃឹមណាតែនោះក្តីសង្ឃឹមណាគឺគាត់សិក្សាតែទៅលើមនុស្សចាស់សុទ្ធតែម្ដងអត់យកក្មេងយកអីទេហើយលទ្ធផលបានមកគឺគាត់រកអត់ឃើញមានភ្នៅមកកោកទេគឺមានតែបាក់ទីក្រាននេះគឺ E. coli បុកមេយ៉ូដូហើយនិយាយខ្លីទៅគឺភាគច្រើនគឺតាំងតែជា gram negative bacteria ចំណែកឯអង្គរ Children Hospital នៅសៀមរាបយើងគាត់សិក្សាតែលើក្មេងសុទ្ធអត់មានមនុស្សចាស់ទេតែឃើញលទ្ធផលបានមកឃើញភ្នំបកករត់ទៅលើវិញអញ្ចឹងអ្វីដែលយើងអាចសង្ខេបបានបើតិនជាភ្នើមនីកុំរទាននៅលើក្មេងមេរោគមកកហេតុយើងអាចទទួលយកបានដូចបរទេសគឺភ្នើមកកបើតិនលើមនុស្សចាស់នេះគឺអត់ទេគឺនៅលើមនុស្សចាស់គឺពួកបាក់ទីក្រានទេជាមេរោគបង្កហេតុហើយច្រើនជាងគេគឺ Pseudomonas Burkholderia pseudomallei Klebsiella E. coli ហើយតថ្ងៃហ្នឹងគឺ Klebsiella E. coli កំពុងតែប្រជែងគ្នាខ្លាំងមែនទែនអឺអឺ ជានេះគឺជាមិនមែនការសិក្សាដែរប៉ុន្តែគាត់ធ្វើជាមូលតាំងវិភាគទៅតាមឆ្នាំមួយមួយរបស់ក្រសួងសុខាភិបាលជាតែគឺខ្ញុំយកចេញពីនាយកដ្ឋានជំងឺឆ្លងរបស់អេដាមលីសវណ្ណគឺយកតែ3ឆ្នាំទេគឺ15 16 17ហើយមេរោគបង្កហេតុក្នុងនេះយើងសិក្សាទៅលើច្រើនខេត្តដែរមានខេត្តហ្នឹងគឺនេះខេត្តនេះណាមានទីពេទ្យថ្នាក់ជាតិមានខ្មែរសូវៀតមានពេទ្យរុកសង្ឃមានទៅខាងជ័យជំនះខាងកំពង់ចាមទៅខាងកពតខាងស្វាយរៀងអីមកទាំងអស់ច្រើនដែររាប់ទៅវា8 9កន្លែងហើយមេរោគយើងក៏បានមកគឺឃើញដូចគ្នាក្នុងឆ្នាំ2015គឺមេរោគបាក់ស៊ីក្រាននេះឡើងនៅឈរលេខ1ភ្នំកុកនៅក្រោមទេហើយឆ្នាំ2016ដូចគ្នាដែរនៅតែបាក់ស៊ីក្រាននេះនៅលេខរៀងឈរកំពូលតារាងភ្នំកុកធ្លាក់មកក្រោមតហើយឆ្នាំ2017នៅតែបាក់ទីក្រាននេះនៅឈរកំពូលតារាងដដែលភ្នំកុកធ្លាក់មកក្រោមអញ្ចឹងអ្វីដែល guideline ណាអន្តរជាតិតទេគឺវាខុសពីយើងបន្តិចគេមិនមែនគេខុសគេត្រូវរបស់គេយើងបើយកតាមគេយើងខុសកន្លែងនេះហុចក្រោយវិញបាទហើយបាញ់និយាយអំពីបាក់តេរីក្នុងការសិក្សារបស់ក្រសួងហ្នឹងយើងមើលដែរវីរុសវីរុសយើងក៏ឃើញពួក influenza ទាំង A ទាំង B ច្រើនហើយនៅនោះគឺមាន N3 A2 H3N2 N H1N1 PDM ហើយពួកដែល B ក៏មានដែរអឺមានយូរយូរមានជួប H5N1 មួយមួយដែរប៉ុន្តែក្នុងការនេះគឺថា H5N1 អត់មានមានតែ H3N2 នេះដែលដើរតួតថ្ងៃគឺផ្ដាសាយនោះគឺខ្លាំងជាងគេនោះធ្វើឲ្យក្តៅខ្លាំងឈឺក្បាលទៅធំហ្នឹងបាក់ជាបានដោយឡែក H1N1 នៅតែច្រើនដូចនេះដែរគ្រាន់តែរោគសញ្ញាវាស្រាលជាង H3N2 ហើយការស្លាប់ H1N1 ហ្នឹងនៅតែអាចឲ្យស្លាប់ដែរក្នុងករណីដែលជំងឺនេះគាត់មាន comorbidity ច្រើនហើយក្នុងជំងឺសិក្សាមកយើងក៏មើលឃើញក្នុងឆ្នាំមួយមួយនោះយើងឃើញល្វែងនៅតែក៏ឃើញដូចគ្នាដើរតួឆ្នាំដល់2015 2011 17នៅមានល្វែងแล้วចុចទៅមុខទៀតដែលចុចទៅមុខចាថយក្រោយវិញថយក្រោយមួយបាទនេះគឺខ្ញុំធ្វើការសិក្សានៅក្នុងទីពេទ្យខ្មែរសូវៀតរយៈពេលយូរដែរតាំងពីឆ្នាំ2009រហូតដល់2018អឺតាមរយៈហ្នឹងយើងត្រូវឃើញមានអ្នកជំងឺចូលរួមគឺកន្លះម៉ឺននាក់ហើយនេះគឺជាអ្វីដែលយើងធ្វើបន្លែម៉ង់ដើម្បីរកមេរោគបង្កហេតុទៅមុខទៀតយើងក៏ឃើញក្នុងជំងឺ5000ជិត5000អ្នកមិញយើងឃើញមានតែ548នាក់ដែលយើងក៏ឃើញមូលហេតុចុងក្រោយពិតប្រាកដជាជាជាបាក់តេរីជាបាក់តេរីជាវីរុសហ្នឹងហើយផ្សេងទៀតលក្ខណៈជា inflammatoire ធម្មតាជា non specific ក្នុងនោះគឺបាក់តេរីហ្នឹងដើរតួច្រើនជាងគេនេះគឺមានតែទឹក5%ហើយដើរតាមក្រោយដោយពួកដែលនេះពួកដែលវីរុសមានវីរុសហើយមានល្បេហើយនឹងកង់លីដានេះតិចទេហើយបាក់តេរីដែលយើងជួបហ្នឹងឃើញនៅតែដូចគ្នាដែរក្នុងរយៈពេលប្រហែលឆ្នាំ10ឆ្នាំជាងណាយើងឃើញទៅgram negative bacilli ដើរតួសំខាន់នៅមកកោមានដែរប៉ុណ្ណឹងនេះទី10នេះតិចមែនតើតបបាទអញ្ចឹងអឺការធ្វើរោគវិនិច្ឆ័យរោគមេរោគកហេតុយើងក៏ឃើញនៅស្រុកយើងនៅលើអ្នកជំងឺដែលមានភ្លើងនេះហើយលក្ខណៈជា severe យើងត្រូវពឹងផ្អែកទៅលើ local data ដែលយើងបានសិក្សាទៅយើងឃើញមាន gram negative bacilli គឺជួបច្រើនជាងគេដែលឈរខ្ពូលតារាងអឺដែលអាហ្នឹងលើមនុស្សចាស់តែបើលើកូនក្មេងយើងក៏ឃើញថានៅមកកនៅមានហើយកន្លែងនេះខ្ញុំបានធ្វើ discuss ជាមួយនឹងខាងបាក់តេរីយ៉ូទៅមួយខាងឡាបូគេគិតថាប្រហែលជាកូនក្មេងហ្នឹងគឺអឺយើងឆាប់ទៅយកដោយអត់ទាន់មានប្រើអង់ទីបាយ៉ូទិកនេះយើងឆាប់ធ្វើធ្វើប្លែមកគេគេ គេឲ្យឃើញនៅមកកច្រើនជាងដោយឡែកមនុស្សចាស់ច្រើនដល់បើអីទៅទៅបាត់នៅគោលទា positive ហ្នឹងអឺចំពោះបាក់ទីក្រាមនេកាទីនេកាទីវិញគឺយើងអត់ឃើញទេបាក់ទីអតិពិកក្រាមអន្តរសេលាគឺយើងអត់ឃើញដោយតែយើងអត់មានតេស្តសម្រាប់អូហើយអញ្ចឹងដោយតាមមានមូលហេតុអញ្ចឹងយើងអង់ទីបាយតិកថេរ៉ាពីយើងគួរតែចាប់ដើមឲ្យបានឆាប់ដោយផ្អែកទៅលើ local data របស់យើងគឺយើង focus ទៅលើបាក់ទីក្រាមនេកាទីជាមូលហេតុបង្កចម្បងជាងគេហើយបន្ទាប់មកចាំយើងធ្វើ de-escalation ទៅតាមលទ្ធផលបង្ហាញជូនអឺទៅតាមការសិក្សារបស់កាលីបានគេរកឃើញថា sensitivity របស់ antibiotic ជាមួយភ្នំកោក្តីហ្នឹងថាភ្នំកោនៅតែ sensitive ជាមួយនឹងពួក aminopenicillin ទេ Haemophilus យើងឃើញក្នុងនេះ resistant នៅនៅទៀតទៀតដែរទេណាយើងអាចទទួលយកបាន Klebsiella ក្នុងនេះយើងឃើញ resistant មានរហូតដល់26%ជាមួយនឹង amoxicillin clavulanic ហើយបើតាន់ជាជាមួយនឹង amoxicillin តតគឺ100%ហើយអត់មានអីទេយកទៅព្យាបាលបានតែមួយចាក់ទេឈឺសាច់អ្នកងើស្លាប់ដដែលហើយមួយ Cipro អឺវាមានទ្រាំដែរប៉ុន្តែវាអឺនេះ14%ជាមួយនឹង Klebsiella ហើយបើភ្នំកងភាគច្រើនគឺសំស៊ីបល្អជាមួយនឹង aminopenicillin ប៉ុន្តែត្រូវប្រើដូសខ្ពស់បន្តិចទាល់ទៅពី3ក្រាមឡើងទៅអឺជាមួយនឹងកូទ្រីមភ្នំកគឺ75%អញ្ចឹងយើងអត់មានទៅព្យាបាលទេហើយជាមួយ aminopenicillin ឬក៏ amoxicillin aceclofenac ថា100%សង្ស៊ីបមួយនឹងភ្នំកបាទនេះគឺតារាងអំពី antibiotic resistant នៅក្នុងយុគឋានជំងឺឆ្លងណា Poseidon គាត់ក៏ឃើញណាតាមឆ្នាំតាមឆ្នាំទៅយើងមើលទៅគឺជាមេរោគមេរោគដែលគាត់បន្តឃើញគឺគាត់រកឃើញច្រើន nosocomial infection bacteria នេះគឺ Acinetobacter species pseudo Burkholderia pseudomallei E. coli E. coli Klebsiella Salmonella Staphylococcus aureus ហើយនេះគឺ Streptococcus pneumonia នៅនៅមានមានដែរតាមដែលតាមយើងធ្វើនៅលើកុមារអានេះគឺជា prevalence antibiotic resistant គួរឲ្យភ័យមែនតើយើងឃើញថា resistant មួយពួកដែល ampicillin ឃើញពុះពោះហើយពោះច្រើនជាមួយ Klebsiella ហើយ gentamicin តតាមទេទោះបីសង្សេក៏ដោយយើងមិនអាចធ្វើ monotherapy បានទេទោះតែបូកជាមួយនឹងណាំ antibiotic ផ្សេងមួយទៀតអឺកូទ្រីមអាចមានខ្លះ ceftazidime នៅមានបាទហើយប៉ុន្តែគឺថា resistant គឺខ្ពស់30 40គឺទៅតែកម្រិតមួយហានិភ័យណាដោយឡែកនៅក្នុងនេះគឺពួក carbapenem នៅតែ sensitive ល្អឡើយមួយ cloxacillin មួយ Klebsiella pneumonia នេះពួកមេរោគបងគាត់វា pseudomallei យើងឃើញថា ceftazidime នៅតែ sensitive ល្អមែនតើបើតាន់ជាយើងតង់តែទៅ melioidosis ហើយកុំទៅប្រើប្រាស់ meropenem អី meropenem គឺ sensitivity វាទាបជាង ceftazidime ទេអញ្ចឹង Burkholderia pseudomallei គឺមានតែ ceftazidime ដែលថ្នាំមួយយើងមានថោកហើយ sensitive ល្អទៀតជាមួយនឹង melioidosis ហើយខ្ញុំឃើញភាគច្រើនគឺយើងទៅប្រើហ្នឹងយើងរត់ទៅប្រើ meropenem meropenem តែពិតទៅជាមួយ melioido គឺថា resistance ខ្ពស់ជាងជា second choice នេះជា first choice ហើយពួក trimethoprim នេះគឺយើងទុកនៅពេលដែល form ណាវាធ្ងន់ដែរបាទនេះ Staphylococcus គោអឺ resistant ច្រើនដែរថ្នាំរបស់ហ្នឹង resistant ចង់អស់ Staphylococcus នេះគឺនៅមកកោកហ្នឹងគោមានភាពស៊ាំច្រើនដែរណាមួយ penicillin អាហ្នឹងវាយូរហើយស៊ាំយូរហើយនោះហើយមួយផ្សេងទៀតពួក lesic ពួក macrolide នៅល្អឡើយប៉ុន្តែយើងឃើញ resistance អាចឡើងរហូតដល់តាមទៅ3%អញ្ចឹងយើងមិនគួរប្រើទេបើតិនតង់តែតា pneumococc មែននេះ Acetobacter ភាគច្រើនអាហ្នឹងច្រើននៅ multi resistant multi resistant ណាហើយ amikacin សងសិបប៉ុន្តែมันអាចទៅព្យាបាលវាតែឯងបានទេអ្វីដែលនៅល្អតថ្ងៃតែយើងមិនមានតេស្តសម្រាប់ធ្វើ antibiogram គឺ polymyxin colistin ហ្នឹងគឺនៅល្អជាមួយនឹង Acetobacter Acetobacter species ប៉ុន្តែក៏ប៉ុន្តែសងសិបហ្នឹងមិនមែនសងសិបហ្មងគឺជា intermédiaire ទេហើយយើងដឹង intermédiaire វាអត់ដែលរត់មករកសងសិបទេវារត់រក resistant តែចុចបាទអញ្ចឹងខ្ញុំបង្ហាញជូនអំពីការវាយតម្លៃនៃ severity score មិញហ្នឹងយើងអាចប្រើប្រាស់ពីរហ្នឹងបើតើយើងមិនអាចធ្វើអឺពិនិត្យឈាមតាម microscope បានរក borrelia នេះទេយើងអាចវាយតម្លៃតែ3តានេះក៏បានដែរព្រោះបន្ទុកយើងត្រូវការ9នេះមិនបាច់ដល់5ទេបើយើងវានេះអាចដល់5តែ4ទៅគឺធ្ងន់ទាំងអស់ហើយបន្ទុក4ទៅធ្ងន់ទាំងអស់អញ្ចឹងនៅនោះយើងវាយតម្លៃបើតាន់យើងមានទាំងអស់ទាំង4ប៉ារ៉ាម៉ែត្រ positive បូកទៅវាបាន4បើយើងនេះបូកទៅបាន5អញ្ចឹង4 5ដូចគ្នាទេវាតម្លៃទៅខ្ញុំឃើញថាស្គាល់ពី3ទៅ5គឺ high risk មែនទែន mortality អាចមានរហូត50 60%អញ្ចឹងបើឃើញជា score ពី0ដល់1ទេហ្នឹងយើងថា mortality rate ហ្នឹងវាទាបយើងអាចឲ្យគាត់នៅផ្ទះអីបានបើតាកដាលនេះយើងអាចឲ្យគេងនៅតាមដានឬក៏ធ្វើជា hôpital de jour ទៅឲ្យគាត់ទៅផ្ទះវិញបានបាទនេះគឺជា risk mortality rate ហើយងាកមក guideline យើងវិញយើងបានចេញរួចហើយគឺយើងធ្វើនេះលក្ខណៈជាជា general កាលណា sujet អ្នកជំងឺមកមានជា risk factor មានបានន័យថាគាត់មាន comorbidity មកជាមួយយើងឲ្យគាត់ប្រើនៅ amoxicillin acid clavulanic ហើយមិញយើងឃើញច្បាស់ហើយទោះបី Klebsiella នៅតែសងស៊ីបានដែរដោយសារវាមាន acid clavulanic clavulanic acid នៅជាមួយហើយបើតាន់ជាជំងឺហ្នឹងគាត់ជា healthy person អត់មាន comorbidity ទេយើងអាចប្រើជា amoxicillin ធម្មតាប៉ុន្តែយើងត្រូវតែប្រើដូសខ្ពស់តែម្ដងពី1ក្រាមមួយថ្ងៃ3ដងណាទៅហើយជា PO ហើយបើតាន់គាត់មានលេបហើយបើទៅអត់ស្រួលទេបើតង់តៃណាយ៉ាងធ្ងន់យើងអាចបូកជាមួយនឹងពួក macromolecule macrolide macrolide នេះគឺមានអាចឬមួយ azithromycin ឬមួយ clarithromycin ឲ្យបូកបញ្ចូលទៅជាមួយនឹង aceclofenac amoxicillin អុកតាណាហើយ72ម៉ោងក្រោយយើងវាតម្លៃបើធូរយើងបន្តរហូតដល់ចប់យើងដាក់ថាពី5ទៅ10ថ្ងៃហើយមិនអញ្ចឹងព្រោះទ្រឹស្ដីថ្មីថ្មីគឺគេឲ្យប្រើតែ5 5ថ្ងៃទេ antibiotic therapy ឡើយតែ5ថ្ងៃអញ្ចឹងយើងដាក់ថាពី5ទៅ7ថ្ងៃអឺបើគាត់ធូរយើងអាចឈប់5ថ្ងៃមុនបើតាន់នៅមិនទាន់ធូរមែនទេយើងអាចឈានទៅដល់7ថ្ងៃដោយឡែកបើយើងសង្ស័យថាគាត់មានជាអឺ aspirate pneumonia ឬក៏ pneumonic ventilation ណាគឺឬមួយយើងប្រើតែ amoxicillin clavulanic តែឯងឬក៏បូកបញ្ចូលនេះកាន់តែល្អមួយ metronidazole ដោយថាអឺដែល pneumonic ventilation គឺមេរោគដែលបង្កភាគច្រើនគឺមេរោគដែលចេញពីក្នុងមាត់គាត់បឺតផ្លុបយកទៅភាគច្រើននោះគឺ anaerobic bacteria ហើយយើងវាតម្លៃតែតែ8 72ម៉ោងបើធូរយើងបន្តតចប់7ថ្ងៃហើយបើតាំងជាមិនធូរទេយើងអាចពិនិត្យតើឡើងវិញតើប្រកបជាជំងឺនឹងមែនអត់បើយើងសង្ស័យថាមាន infection ជាមួយនឹង MRSA បានថាជា multi resistant Staphylococcus aureus ពេលហ្នឹងយើងត្រូវតែយក beta lactam បូកជាមួយនឹងឬមួយ vancomycin ឬមួយ linezolid มันអាចយកតាមមុខទៅព្យាបាលតែឯងមួយនឹង MRSA ទេគឺត្រូវតែបូកមួយ beta lactam ហើយបើយើងសង្ស័យថាមានជា pseudomonas ពេលហ្នឹងគឺថាមេរោគថ្នាំគឺច្រើនពីព្រោះពួកនេះគឺ multi resistant ភាគច្រើនមកគឺយើងយក beta lactam បូកជាមួយនឹងឬមួយជា quinolone respiratoire អាចជា ciprofloxacin 400មីលីក្រាមឡើងទៅឬក៏ levofloxacin 750មីលីក្រាមឡើងទៅឬក៏ moxifloxacin 400មីលីក្រាមតតឹងទៅជា quinolone ជា respiratory fluoroquinolone ហើយបូកមួយទៀតគឺ amikacin អាចបូកជាមួយ macrolide ឬមួយ azithromycin clarithromycin ជាដើមប៉ុន្តែអានេះជា guideline ប៉ុន្តែ practice ជាក់ដៃថ្ងៃយើងអាចតើពីរអីគ្រប់គ្រាន់បានហើយវានៅល្អឡើយទេណាគឺអាច beta lactam ក្នុងករណីយើងយកចេះពី penicillin tazobactam ឬក៏ meropenem តែទៅតាមកន្លែងយើងដែលមានបូកមួយនឹង quinolone អឺពីរហ្នឹងអីទៅអាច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 ល្អបានបើបើតាន់ជាយើងឃើញតាអ្នកជំងឺយ៉ាងនេះខ្លះយើងអាចបូកអា amikacin មួយទៀតឬក៏ macrolide ណាមួយចឹងជាអឺ key takeaway home message ថាអ្នកជំងឺអឺយើងសង្ស័យថាមាន CAP ហើយ community acquired pneumonia ដែលមានរោគសញ្ញាបង្ហាញមកជា acute អឺរោគសញ្ញាអស់ហ្នឹងគឺមេរោគបង្កហេតុនៅស្រុកខ្មែរយើងគឺgram negative bacilli គឺច្រើនជាងគេបំផុតចូលទៅ top តារាង top លេខរៀងហ្នឹងហើយនៅលើមនុស្សចាស់ណាដោយឡែកនៅលើកូនក្មេងគឺតបតកូនស្មៅមណាគឺនៅឈរលេខរៀងខាងលើវិញចាំវាខុសគ្នាគ្រាន់តែជក់ទេចំណែកឯអុកម៉ង់តាំងនេះគឺនៅជាមេរោគដែលថ្នាំដែលនៅសំស៊ីបជាមួយនឹងអឺពួកនៅមកកោកហើយមេរោគផ្សេងទៀតភាគច្រើនហ្នឹងហើយជាពិសេសគឺអ្នកជំងឺដែលគាត់មាន underlying comorbidity យើងចាប់តាមដំបូងដោយពួកអុកម៉ង់តាំងទៅហើយយើងរងចាំលទ្ធផលចេញមកយើងចាំប្រែប្រួលទៅតាមហ្នឹងអឺត្រូវតែដឹងថាពួកអឺអឺក្លឹបចលានៅមកមើលញ៉ាំគឺជាវាអាចជាមេរោគមួយហៅថា ESBL គឺជា extended spectrum beta lactamase inhibitor អញ្ចឹងកាលណាវាមានពួកអាហ្នឹងមកគឺអង់ទីបតិចផ្សេងទៀតគឺអត់អត់អត់ work ជាមួយវាទេដោយថាអង់ស៊ីនវាទៅទៅបាញទៅទៅបាញមុនណាអង់ទីបតិចទៀតអញ្ចឹងធ្វើអង់តិចអត់អាចតោងទៅលើសបកមេរោគបានទេអញ្ចឹងក្នុងករណីមានអាហ្នឹងដាច់ខាតយើងត្រូវតែយកពួក beta lactamase inhibitor ឬមួយជា clavulanic acid ឬមួយអាចជាពួកដែល tazobactam ដូចជាដើមទៅបូកជាមួយបានទៅព្យាបាលវាបានតទៀតបាទហើយចប់ប៉ុណ្ណឹងបាទបើតើមានទំនួលអីបាទហើយសូមអញ្ជើញសួរហើយឬក៏